មកស្គាល់ប្រវត្តិកីឡាករស្វីសឡែនដែលផ្ដួលកងមឿងឆាងឲ្យសន្លប់បាត់មាត់ឆឹងថៃមុននេះតាមពិតមានប្រវត្តិល្អឥតខខ្ចោះរហូតដល់គេដាក់រหัสនាមឲ្យថាជា Floyd Mayweather ទី2ផងដែរជាជាក់ថាប្រិយមិត្តប្រកាសជាស្គាល់ច្បាស់កីឡាករថៃកងមឿងឆាងឬក៏ឈ្មោះនៅប្រទេសថៃហៅថារងរដ្ឋភុំផាន់មុងដែលជាកីឡាករម្នាក់ដែលតែងតែធ្វើភ្យុះធ្វើភ្លៀងនៅប្រទេសកម្ពុជា ហើយបាននិយាយអំពីសមត្ថភាពនៅប្រទេសថៃវិញកីឡាករនោះនេះក៏អាចចាត់ទុកថាជាកីឡាករលំដាប់ម្នាក់ដែរយើងសង្កេតឃើញថាទាំងការប្រកួតទាំងក្នុងស្រុកនិងក្រៅស្រុកកងមឿងឆាងតែងតែទទួលបានលទ្ធផលល្អកូសសម្ត្រកံតែពិសេសនោះมันងាយមាននរណាម្នាក់វាយឲ្យកីឡាករថៃនោះនេះសន្លប់នោះឡើយប៉ុន្តែកាលពី6ថ្ងៃមុនកងមឿងឆាងត្រូវបានកីឡាករស្វីសឡែនម្នាក់ផ្តួលឲ្យសន្លប់ចង់ដល់ថាកីឡាករស្វីសឡែននោះនេះ មានកំណត់ត្រាយ៉ាងណាមានប្រវត្តិយ៉ាងណាទើបអាចផ្ដួលកីឡាករកងមឿងឆាងបានខ្ញុំបាទអេមមានកំសងនឹងចែករំលែកជាព័ត៌មានបាទទៅកាន់បងប្អូនដែលអ្នកចង់ដឹងបាទថាតើប្រវត្តិរបស់កីឡាកររូបនេះល្អកម្រិតណានោះក្នុងការប្រកួតដណ្ដើមខ្សែការរាជាដំណឿនដែលគេបានដាក់ច្បាប់នៅក្នុងការប្រជុំនៅក្នុងសង្វៀន OWS ឬក៏ហៅពីពេញថារាជាដំណឿន World Series ដែលត្រូវជ្រើសរើសយកប ائق ភិប8រូបដែលក្នុងនោះគេចែកចែងជា2ពូល បាទមាន pool A និង pool B ដោយអ្នកប្រដាល់ដែលមានបន្ទុកចំណាត់ថ្នាក់លេខ1និងលេខ2នៅក្នុង pool នីមួយនេះមួយនឹងត្រូវជួបគ្នានៅវគ្គប្រកណ្ដាលប្រដាល់ដើម្បីស្វែងរកជើងខ្លាំងលេខ1ប្រចាំ pool នីមួយនេះមួយដើម្បីប្រគល់ដំឡើងខ្សែក្រវាត់និងមានទឹកប្រាក់រហូតដល់ទៅ1លានបាតស្មើប្រមាណ30000ដុល្លារបាទប្រិយមិត្តចឹងនេះជាបាទការប្រកួតមួយដែលប្រិយមិត្តខ្លះគាត់បានចាប់អារម្មណ៍ប៉ុន្តែប្រិយមិត្តខ្លះទៀតក៏គាត់មិនសូវចាប់អារម្មណ៍ណាព្រោះជាកម្មវិធីថ្មីដែលគេបានរៀបចំ បាទដែរសម្ដ្រិតសម្រាំងជើងខ្លាំង8រូបបាទ8រូបដើម្បីត្រៀមប្រកួតនៅក្នុងកម្មវិធីនេះបាទអញ្ចឹងសម្រាប់ប្រភេទក្ឡោនេះបាទមានម៉ូយចាស់ជើងកងមឿងឆាងដែរបាទហើយនឹងមានម៉ូយអរងម្នាក់អញ្ចឹងមានកីឡាករថៃយ ọt វិជ្ជាផងដែរតែយើងលំអិតតែកងមឿងឆាងសិនមួយបានហើយព្រោះប្រិយមិត្តស្គាល់ហើយថាកងមឿងឆាងនេះគាត់ល្បីគុណសមនៅខ្មែរគាត់មកប្រកួតនៅខ្មែរប៉ះទាំងរឿងសុភ័ណ្ឌឡាវចន្ទ្រាធឿនធេរាបាទនិយាយទៅក្ឡោធំគឺគាត់ប៉ះច្រើនបាទ អញ្ចឹងចង់ដឹងថាកីឡាករដែលផ្ដួលកងមឿងឆាងកាលពី6ខែមុននេះគាត់មានប្រវត្តិយ៉ាងម៉េចដែរបើបងប្អូនបានស្ដាប់ហើយបើក៏ជិតបាទມັນសរសើរมันបានបាទអញ្ចឹងចំពោះដៃគូកងមឿងឆាងកាលពីសប្ដាហ៍កន្លងទៅបាទឈ្មោះគាត់បាទជាភាសាគាត់ណាយើងអានថាដានីលប៉ុន្តែយើងអាចអានមួយទៀតថាដានីលបាទកីឡាករសញ្ជាតិស៊ុយឡែនរូបនេះមានប្រវត្តិប្រកួត33ដង ក្នុងចំនួន33ដងនោះมันតวนស្គាល់ពាក្យថាចាញ់នោះទេបាទហើយក៏ធ្លាប់ផ្ដួលដៃគូឲ្យសន្លប់15ដងបាទអញ្ចឹង33ដងមិនដែលចាញ់ប៉ះកងមឿងឆាងម្នាក់ទៀតថ្ងៃមុននេះបាទគឺគម្រប់34ដង34ដងមិនដែលចាញ់បាទបូកទាំងໄວឲ្យកងមឿងឆាងសន្លប់អញ្ចឹងកំណត់ត្រារបស់គាត់ឈ្នះទាំង30បាទ4ដងហើយវាយដៃគូឲ្យសន្លប់ចំនួន17ដងបាទ ហ <Esso> ើយកីឡាករ Switzerland រូបនេះក៏ធ្លាប់ក្រងជើងឯកបាទខ្សែក្រវាត់ធំធំពីខ្សែបាទទី1គឺខ្សែក្រវាត់ WBC មួយ타이 European Champion បាទដែលគាត់ឈ្នះនៅក្នុងការប្រកួតនៅក្នុងប្រភេទទម្ងន់69.8 kg និងគាត់ឈ្នះបាទខ្សែក្រវាត់នៅក្នុងឆ្វេងដែរបងប្អូនឃើញហើយថ្មីថ្មីក្ដៅក្ដៅហុយហុយបាទគឺខ្សែក្រវាត់ Raja Charles ដំណើរ Superweight បាទ Champion បាទ154 পাউন্ড បាទនេះគឺជាកំណត់ត្រាមួយដែលល្អបំផុត អាចនិយាយថាកម្រោមានក ලා ករណាបាទដែលមានកម្រិតត្រាលោហតដល់ទៅ30ដងជាម្ដងខ្ញុំធ្លាប់លើគេហៅនឹងដាក់ហាសនីមកឲ្យក ලා ករសញ្ជាតិបាទស្វីតស៊ែរឡែនរូបនេះថាជា Floy ទី2បាទ Floy Maker ទី2បាទដោយសារតែកម្រិតត្រារបស់គាត់គឺល្អដូចនេះបាទប៉ុន្តែខ្ញុំព្រៀបធៀបរឿងលុយកាក់បាទ Floy ជឿណា Floy បងប្អូនដឹងហើយជាក ලා ករមួយដែលរោគចំនួនបានថ្លៃបំផុតហើយ Floy បាទប៉ុន្តែនៅក្នុងវីដេអូនេះគ្រាន់តែខ្ញុំចែករំលែកឲ្យបងប្អូនបានដឹងថា កងមឿងឆាងបាទក្លាកគរផ្នែកយើងបើឈ្នះគឺឈ្នះទាំងលំបាក់លំបិនបំផុតប៉ុន្តែហេតុអីបានក្លាកគរគេអាចវាយឲ្យសន្លប់ទី1ដោយសារតែគេមានសមត្ថភាពទី2ដោយសារតែក្លាកគរបរទេសនេះគឺមានអាវុធធ្ងន់បាទអាវុធធ្ងន់អញ្ចឹងបងប្អូនបានមើលវីដេអូហើយខ្ញុំបានធ្វើរៀអាក់សិនដែរសម្រាប់ការប្រកួតរອບពេលតែកងមឿងឆាងបាទតតឬម៉ាត់មកកាន់ក្លាកគរនោះនេះគឺអត់នឹកទេបាទបានន័យថាជំហរហ្នឹងបាទហើយការចាប់ឡំក៏កងមឿងឆាងអត់ស៊ីដែរបាទអញ្ចឹងដូច បាទហើយទទួលបានលទ្ធផលល្អជាផ្លូវផ្កាកីឡាករកម្ពុជាយើងទី1ត្រូវហាត់នោះគឺអាវុធឲ្យធ្ងន់បាទស្របពេលអាវុធឲ្យធ្ងន់ហើយយើងត្រូវធន់ទៀតបាទបានលើកថាពេលដែលឯកឧត្តមវៃមកគឺយើងមិនងាយបាទនៅក្នុងការចោះចាញ់មិនងាយឈឺបាទនេះគឺអ្វីដែលយើងត្រូវតែធ្វើបាទសម្រាប់គុនខ្មែរអឺសម្រាប់គុនខ្មែរយើងបច្ចុប្បន្នក្បាច់យើងទទួលបានថាគូសពបាទប៉ុន្តែនៅពេលដែលយើងចេញក្រៅស្រុកយើងតែងតែទទួលនៅបរាជ័យច្រើនជាជោគជ័យបាទដោយសារតែមូលហេតុច្រើន តែឥឡូវនេះយើងមិនបាច់ចាំនិយាយមូលហេតុអីច្រើនទេអ្វីដែលខ្ញុំចោះចោះនោះគឺកីឡាករយើងត្រូវពង្រឹងសមត្ថភាពអាវុធឲ្យធ្ងន់ចំកោដដៅចំហរឹងធន់បាទបីនឹងបាទបាទបីនឹងបាទព្រោះបច្ចុប្បន្ននេះការដាក់បន្ទុកភាកច្រើនរបស់ជុំវិញពិភពលោកគឺគេដាក់របៀបមួយថៃឲ្យបាទមួយថៃគេផ្សព្វផ្សាយឲ្យបងប្អូនបានដឹងអញ្ចឹងនៅក្នុងការប្រកួតទី ISMA បាទគឺការរៀបចំដោយថៃតែម្ដងបាទមួយថៃសហព័ន្ធរបស់គេនោះគឺគេដាក់បន្ទុកអញ្ចឹងបាទអញ្ចឹងឥឡូវនេះការវាយជាទ អញ្ចឹងបើយើងយករបៀបខ្មែរយើងទៅដាក់គឺអត់ត្រូវមួយគេទេបាទអត់ត្រូវមួយគេទេអញ្ចឹងយើងត្រូវតែពង្រឹងសមត្ថភាពកីឡាករយើងទាំងចំហូរទាំងអាវុធហើយនិងធនបាទមាន3ចំណុចនេះទើបយើងអាចមានលទ្ធផលប្រកាសបាទអញ្ចឹងបច្ចាក់ចង់កតុយបន្តិចបាទឲ្យបងប្អូនយើងបានដឹងនៅតាមដានប្រកាសជាក្រក្រើកហើយបាទបន្ទាប់ពីកីឡាករស្វីសឡែនរូបនេះបាទផ្ដួលឲកងមឿងឆាងសំឡប់នៅទឹកទី2បាទអញ្ចឹងគាត់នឹងឡើងទៅជួបជាមួយនឹងកីឡាករថៃយតវិជ្ជាដែលធ្លាប់ប៉ះជាមួយនឹង បាទកីឡាករកម្ពុជាយើងមិនរੂកដែរបងប្អូនដឹងអត់បាទដឹងជួយខមមិនប្រាប់អ្នកណែដែរមិនតាន់ដឹងផងជាចុងក្រោយខ្ញុំបាទអេ ඩ් មីនកំសងបាទសូមអរគុណសូមជម្រាបលា